មស្វាគមន៍ដែលចូលមកកាន់ Channel EP សូហេងជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទជារៀងរាល់ថ្ងៃបាទតាក់ទងជាមួយនឹងបាអប័យជំនឿក៏ដូចជាបាទតាក់ទងជាមួយនឹងបាមេរៀនគណិតវិទ្យាផងដែរអញ្ចឹងហើយបាទក្នុងថ្ងៃនេះខ្ញុំបាទសូមធ្វើការបាទជ្រាបជូននៅបាទអត្ថបទដែលតាក់ទងជាមួយនឹងអប័យជំនឿដែលមានចំណងជើងថាឆ្នាំទាំង3នេះគឺមានបាទសំណាងលុយហោហៀសបាយចិត្តបាទពេញមួយជីវិតតែម្ដងសម្រាប់បពុកម៉ែបងប្អូនដែលបាទមានឆ្នាំកំណើតកើតនៅក្នុងឆ្នាំវកឆ្នាំខាលនិងឆ្នាំកុលគឺត្រូវបានបាទក្បួនទុតិយចិនដែលបានធ្វើការបព្យាករអំពីបាទអកតារុកស៊ីក៏ដូចជាអតចរិតដែលបញ្ជាក់អំពីលៀបសំណាងអំពីបាទទ្រព្យសម្បត្តិផងដែរអញ្ចឹងហើយសូមបាទម្ចាស់ឆ្នាំកំណើតបាទទាំង3សូមមកទស្សនាជាមួយនឹងបាការទុតិយរបស់លោកគ្រូហោដែលធានាឆុត 100% ដូចតទៅយើងឃើញថាផ្អែកទៅតាមបាការចុះផ្សាយរបស់គេហទំព័របាទ Taiwan Subscribe ដែលទើបតែបាទចុះផ្សាយនាពេលថ្មីថ្មីនេះដែលបាទធ្វើការបាទគុនគូទុតិយដោយលោកគ្រូបាទសានព្រេណាឡាវដែលគាត់មានជំនាញទុតិយហើយគាត់បាទហ៊ានអះអាងថាលោកអ្នកដែលកើតនៅក្នុងបាទឆ្នាំបវកឆ្នាំខាលនិងឆ្នាំកុលនឹងជួបនៅខ្សែជីវិតដែលពោពេញទៅដោយបាទការសប្បាយចិត្តពិសេសនោះគឺទ្រព្យសម្បត្តិគឺតែងតែកើតមានបាទជាហោហែហើយបាទមហាសំណាងទៀតនោះលោកអ្នកដែលកើតនៅក្នុងឆ្នាំទាំង3នេះអាចនឹងកើតចំបាទគ្រួសារដែលមានទ្រព្យសម្បត្តិបាទស្រាប់ថែមទៀតផងបូករួមជាមួយនឹងបកតារុកស៊ីខ្លួនឯងផ្ទាល់ថែមទៀតនោះបាទធ្វើឲ្យឆ្នាំទាំង3នឹងមានមហាសំណាងដែលកើតទៅតាមបាទបាទឪពុកធាតរបស់ខ្លួនថែមទៀតផងអញ្ចឹងខ្ញុំបាទក៏សូមមកស្រាយបញ្ជាក់បាទអំពីបាទឆ្នាំនីមួយនីមួយដែលបាទលោកគ្រូនឹងធ្វើការបាទបកស្រាយលម្អិតបាទសម្រាប់លោកអ្នកដែលកើតនៅក្នុងឆ្នាំបាទជាដំបូងគេនេះគឺត្រូវជាមួយនឹងបាទពុកម៉ែបងប្អូនដែលកើតនៅក្នុងបាទឆ្នាំវកយើងឃើញឲ្យថាសម្រាប់បាទលោកអ្នកដែលកើតនៅក្នុងឆ្នាំវកដែលត្រូវបានបាទក្បួនទុតិយចិនបាទដែលបានបាទសរសេរនៅលើគេហទំព័ររបស់គាត់ហើយបានលាតត្រដាងអំពីបាជើងលេខបាអំពីការព្យាករបាដូចតទៅអ្នកដែលកើតនៅក្នុងបាឆ្នាំវកនេះបាគឺជាមនុស្សបាពូកែខាងបាចាត់ចែងលុយកាក់ដឹងបាពីរបៀបចាយវាយច្បាស់លាស់មុននឹងចំណាយលើអ្វីមួយគឺតែងតែគិតពីផលចំណេញមកវិញមនុស្សដែលកើតនៅក្នុងឆ្នាំវកនេះផងដែរមានភាពបាលិចធ្លោស្រស់ស្រាយចិត្តទូលាយមានទំនាក់ទំនងល្អជាមួយនឹងអ្នកដទៃនិងមានសមត្ថភាពខ្ពស់អាចរកបានបប្រាក់ចំណូលបានច្រើនថែមទៀតផងអញ្ចឹងរាល់ការប៉ងប្រាថ្នារបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបាឆ្នាំវកនេះផ
្អែកទៅតាមកត្តាទាំងនេះផ្អែកទៅតាមបបង្គំធាតដែលលោកអ្នកបានមានបាទតំណាងដោយសត្វស្វាគឺលោកអ្នកគឺឆ្នាំដែលមានការបាទលៀបសំណាងក៏ដូចជាមានរឿងល្អល្អបាទត្រូវជួបប្រទះច្រើននៅក្នុងជីវិតនេះហើយពិសេសនោះគឺជីវិតពោពេញទៅដោយភាពសប្បាយរីករាយគ្រួសារមានសុភមង្គលអញ្ចឹងតើពុកម៉ែបងប្អូនបាទគួរតែបាទខមមិនពាក្យសាធុសាធុដើម្បីបាទទទួលយកនៅជើងលេខដែលលោកគ្រូបានទូទាយបាទចែកជូនដល់ពុកម៉ែបងប្អូនដែរឬទេបាទសូមពុកម៉ែបងប្អូនបាទអនុវត្តគ្រាន់តែចុចប៊ូតុង like នឹងធ្វើការខមមិនពាក្យសាធុសាធុទាំងអស់គ្នាដើម្បីឲ្យស្របជាមួយនឹងជើងលេខខ្ញុំបាទក៏សូមមកបន្តជូននៅបាទឆ្នាំបាទកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទអស់លោកអ្នកដែលកើតនៅក្នុងបាទឆ្នាំខាលវិញម្ដងបើយើងទៅតាមបាទការបាទគុណគូបាទការទុទាយបាទរបស់លោកគ្រូបាទហោរាសាស្ត្រចិនដែលបានបកស្រាយតកតងជាមួយនឹងបាទលៀបសំណាងបាទសម្រាប់បាទលោកអ្នកដែលកើតឆ្នាំខាលនេះគឺមានជើងលេខទាំងស្រុងដូចតទៅឆ្នាំខាលមានបាទជំហរលើខ្លួនឯងឆ្លាតវៃបាទចរិតចាស់ទុំមានអំណាចត្រូវបានគេឯងបាកោតបាគោរពបាច្រើនច្រើនមានទំនាក់ទំនងបាល្អជាមួយនឹងមនុស្សបាជុំវិញខ្លួនហើយពិសេសនោះគឺមានភាពមឹងម៉ាត់ប៉ុន្តែចូលចិត្តបាលេងសើចច្រើនផងដែរមនុស្សដែលកើតនៅក្នុងឆ្នាំខាលនេះទោះបីមានលុយច្រើនយ៉ាងណាក៏ដោយក៏នៅតែគិតបាល្អិតល្អន់មុននឹងបាចេញបាចំណាយចេញលុយផងដែររកលុយបានច្រើនពិតមែនប៉ុន្តែបើរបស់នោះថ្លៃពេកមិនដាច់ចិត្តចាយខ្ជិះខ្ជាយទៅលើវានោះឡើយនេះគឺជាហេតុផលដែលធ្វើឲ្យបាទអ្នកដែលកើតនៅក្នុងឆ្នាំខាលនេះគឺគ្មាននឹងថ្ងៃដែលអាចនឹងក្របានទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំខាលដោយសារតែបកតាបើចេះចាយវាយបើទៅតាមបាទការបាទដោយលោកអ្នកបានគិតបាទត្រឹមត្រូវនេះធ្វើឲ្យជីវិតរបស់លោកអ្នកគឺពោពេញទៅដោយបាទទ្រព្យសម្បត្តិហើយលោកអ្នកគឺនឹងមានមុខមានមាត់នៅក្នុងសង្គមដោយសារតែលោកអ្នកបាទជាមនុស្សឆ្លាតវៃហើយពិសេសនោះគឺមានគេគោរពបាទរាប់អានគ្រប់ទិសទីឆ្នាំខាលគឺជាឆ្នាំហេងជាងគេបាទសម្រាប់បាទជីវិតនេះអញ្ចឹងបាទសូមពុកម៉ែបងប្អូនដែលមានឆ្នាំកំណើតកើតនៅក្នុងឆ្នាំនេះបាទសូមធ្វើការសាទរឬក៏ធ្វើការខមមិនពាក្យសាធុសាធុទាំងអស់គ្នាដើម្បីទទួលយកនៅជើងលេខដែលលោកគ្រូហៅបានទូទាយបាទអញ្ចឹងខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺយើងឈានចូលដល់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំកុលវិញម្ដងយើងឃើញថាបើតាមជើងលេខបើតាមការព្យាករណ៍របស់លោកគ្រូហោរាសាស្ត្រចិនបានទស្សន៍ទាយបាទសម្រាប់ឆ្នាំកុលនេះបាទគឺជាឆ្នាំបាទដែលល្អបាទក្នុងជីវិតផងដែរឆ្នាំកុលគឺជាមនុស្សដែលចូលចិត្តបាទភាពសប្បាយរីករាយងាយបាទចោះញោមនឹងអ្នកដតីមិនប្រកាន់បាទចេះច្រើននោះឡើយ
ទើបមានគេឯងស្រឡាញ់រាប់អានអាចຕົកចិត្តនិងពឹងពាក់បានភាគច្រើនមនុស្សដែលកើតឆ្នាំកុលនេះកើតក្នុងគ្រួសារបានអ្នកមានទ្រព្យសម្បត្តិបាស្រុកស្ដំស្រាប់ឬមានដោយសារការបាប្រកបរបររកស៊ីបាដោយខ្លួនឯងក៏ថាបានឆ្នាំកុលគ្មានថ្ងៃក្រនោះឡើយព្រោះពួកគេគឺជាមនុស្សសកម្មមិនខ្ជិលច្រអូសនឹងមានសំណាងខ្លាំងបំផុតអញ្ចឹងបើពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំកុលដោយសារតែជើងលេខបានបញ្ជាក់ថាលោកអ្នកគឺមានសំណាងបាទច្រើនច្រើនបាទរាល់ៗឆ្នាំបាទសម្រាប់លោកអ្នកដែលកើតឆ្នាំនេះគឺនឹងជួបនៅរឿងល្អៗច្រើនបាទជុំវិញខ្លួនហើយសម្រាប់បរបររកស៊ីជួញដូរវិញគឺតែងតែសម្រាប់ជោគជ័យដោយសារតែលោកអ្នកគឺជាមនុស្សដែលមានថ្វីមាត់បាពូកែទំនាក់ទំនងស្រាប់ហើយឆ្នាំកុលនេះគឺមានសម្ពីទ្របតាំងពីកំណើតអញ្ចឹងសូមលោកអ្នកដែលកើតនៅក្នុងឆ្នាំនេះទាំងអស់គ្នាបាទសូមធ្វើការទទួលយកនៅជើងលេខដែលបានទូទាយដោយលោកគ្រូហោរាសាស្ត្រចិនព្រោះអីបាទជើងលេខនេះគឺលោកគ្រូហ៊ានធានាថាឆុត 100% សម្រាប់ការជ្រាបជូននៅបាទអត្តបទដែលតាក់ទងជាមួយនឹងបាទពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំទាំង3នឹងមានសំណាងលុយបាទទ្រព្យសម្បត្តិហោហៀហើយបាទសប្បាយរីករាយពេញមួយជីវិតគឺត្រូវបានបញ្ចប់ដូច្នេះសូមបាទម្ចាស់ឆ្នាំកំណើតបាទទាំង3ឬក៏បាទមានសាច់ញាតិបងប្អូនឬក៏មិត្តភ័ក្តិដែលកើតនៅក្នុងឆ្នាំទាំង3នេះសូមធ្វើការសៀចៃរំលែកឲ្យគាត់បានដឹងផងឬក៏ធ្វើការខមមិនបាទដើម្បីបួងសួងបន្ថែមឲ្យគាត់ផងដើម្បីឲ្យស្របជាមួយនឹងជើងលេខបាទជីវិតពោពេញទៅដោយលាភសំណាងសប្បាយរីករាយហេងហេងតែម្ដងអញ្ចឹងបាទពី channel យើងខ្ញុំក៏សូមបាទអរគុណហើយក៏សូមបាទជម្រាបលាក៏ប៉ុន្តែសូមពុកម៉ែបងប្អូនបាទជួយចុចប៊ូតុងបាទ like និង share ហើយប្រសិនបើចង់បាននៅបាទអត្ថបទថ្មីថ្មីបន្ថែមទៀតតាក់ទងជាមួយនឹងចំណេះដឹងបាទតាក់ទងគណិតវិទ្យាឬក៏បាទតាក់ទងជាមួយនឹងអប័យជំនឿផ្សេងផ្សេងនោះបាទសូមបាទជួយបាទចុចប៊ូតុងបាទ subscribe បាទពី channel យើងខ្ញុំខ្ញុំបាទនឹងធ្វើការ share ចែករំលែកនៅអត្ថបទថ្មីថ្មីចំណេះដឹងថ្មីថ្មីដើម្បីចែកជូនដល់ពុកម៉ែបងប្អូនបានដឹងផងដែរពីខ្ញុំបាទបាទក៏សូមអរគុណនិងសូមជម្រាបយើងនៅវិលមកជួបគ្នានៅអត្តបទបាទក្រោយទៀតបាទសូមអរគុណ